ទឹមស ឥឡូវយើងរួចរាល់ហើយណាបងប្អូនតំណងឯងចាគឺតំណងមែនតែនតែម្ដង ទៅជា ណា តាម ចា ភាសា ចាបន្ទាប់មកគឺដំបូងគឺយើងត្រូវយកជាមួយនឹងពោះជ្រូកបនយើងហ្នឹងចាគឺដាក់អំបិលជាមួយនឹងម្សៅឆាដើម្បីយកវាមកច្បាច់ដាក់ម្សៅឆាហ្នឹងច្បាច់ដើម្បីឲ្យវាបាត់ស្អុយហើយជាមួយនឹងអំបិលវាក៏វាកាត់ឆ្អាបអញ្ចឹងណាបន្ទាប់ពីដាក់ម្សៅឆាហើយជាមួយនឹងអំបិលហើយគឺយើងត្រូវច្បាច់វាសិនបងប្អូនចាគឺច្បាច់វាឲ្យយូរបន្តិចណាបងប្អូនដើម្បីឲ្យវាចូលជាតិហើយវាចេញគេហៅថាល្អិលល្អិលពោះជ្រូកយើងណាចាដាក់ច្បាច់វាឲ្យយូរទៅហើយជាមួយនឹងក្លិនជ្រូកអីហ្នឹងគឺយើងដាក់ជាមួយនឹងម្សៅឆាហ្នឹងទៅច្បាច់វាទាត់តែសប់ឲ្យវាចូលជាតិបែបនេះណាបងប្អូនគឺច្បាច់យូរមែនតែនដែរហ្នឹងណាច្បាច់ដើម្បីឲ្យវាអស់ល្អិលហើយវាកាត់ឆ្អាបទៀតអញ្ចឹងណាហើយវាបាត់ក្លិនស្អុយចាបន្ទាប់ពីច្បាច់ហើយហើយគឺយើងត្រូវប្រឡាត់ជាមួយនឹងពោះជ្រូកហ្នឹងគឺយើងអត់បាច់ចាំយកឈើឬក៏យកចង្កឹះអីសោកវាទេគឺគ្រាន់តែយើងហែកពោះជ្រូករបស់យើងមកចាបន្ទាប់មកយើងដាក់វាទម្លាក់ចូលបែបនេះណាបងប្អូនចាគឺងាយស្រួលមែនទែនទម្លាក់តតែវាផុតអស់តែម្ដងណាបងប្អូនពេលដែលយើងទម្លាក់ផុតអស់ហើយគឺយើងចាប់ផ្ដើមច្បូតវាពីដើមរហូតដល់ចប់ណាបងប្អូនហើយយើងចាប់ផ្ដើមបោចខ្លាញ់ដែលនៅខាងក្នុងហ្នឹងវាមានរោមហើយនឹងដីដីណាបងប្អូនគឺយើងបោចសម្អាតវាឲ្យស្អាតអស់មកបងប្អូនបន្ទាប់មកគឺយើងច្បាច់បន្តិចទៅយើងចាប់ផ្ដើមយកទៅលាង3 4 5ទឹកបងប្អូនចាបន្ទាប់ពីលាងហើយវគ្គទី2នេះគឺយើងចាប់ផ្ដើមយកពោះវៀនជ្រូកបនយើងហ្នឹងមកដាក់អំបិលជាមួយនឹងក្រូចឆ្មាណាបងប្អូនចានេះគឺវាជួយឲ្យបាត់រំអិលហើយក៏វាកាត់ឆ្អាបមួយតង់ទៀតអញ្ចឹងណាបងប្អូនគឺយើងច្បាច់ក្រូចឆ្មាដាក់ចូលហើយដាក់អំបិលហ្នឹងហើយយើងច្បាច់វាមួយសន្ទុះទៅបងប្អូនបន្ទាប់ពីយើងច្បាច់ហើយគឺយើងចាប់ផ្ដើមប្រឡាត់ស្បែកជ្រូកយើងសំទោសណាបងប្អូនណាចាគឺប្រឡាត់ជាមួយនឹងពោះជ្រូកបនយើងហ្នឹងខាងត្រូវវិញបងប្អូនចាប្រឡាត់ខាងត្រូវហើយគឺយើងចាប់ផ្ដើមយកទៅលាងទឹក3 4 5ទឹកទៅបងប្អូនចាពេលដែលលាងទឹកហើយគឺបងប្អូនចង់កាត់ឲ្យខ្លីក៏បានចង់ទុកទាំងវែងចឹងក៏បាននិយាយទៅជាមួយនឹងពោះវៀនជ្រូកនោះគឺយើងធ្វើវាត្រូវប្រើពេលរៀងយូរបន្តិចឯដោយសារអីដោយសារតែពោះជ្រូកវារៀងធំក្លិនវាមានក្លិនមានអីអញ្ចឹងណាអញ្ចឹងពេលដែលយើងសម្អាតវាច្រើនទឹកហើយច្រើនតង់បែបនេះវាធ្វើឲ្យពោះជ្រូកហ្នឹងវាអត់មានធុំក្លិនហើយវាអត់ឆ្អាបទៀតហើយជាមួយនឹងដីដីនៅខាងក្នុងក៏វាស្អាតអញ្ចឹងណាអញ្ចឹងតោះតែយើងសម្អាតវារៀងយូរបន្តិចណាបងប្អូនចាហើយបន្ទាប់ពីខ្ញុំលាងហើយច្រើនទឹកអញ្ចឹងហើយគឺខ្ញុំចាប់ផ្ដើមដាក់ខ្ទះដើម្បីដាក់ខ្ទះឲ្យក្តៅហើយដាក់ឈើអែមចូលជាមួយនឹងផ្កាច័ន្ទកូរវាឲ្យឡើងឈ្ងុយបន្តិចចាក់ប្រេងឆាចូលបងប្អូនតានេះមិនមែនបាក់ផ្សែងពុលអីទេណាគឺដាក់ប្រេងឆាទៅគឺវាហុយផ្សែងជុកបែបនេះតែម្ដងពេលដែលដាក់ប្រេងឆាចូលហើយគឺយើងកូរឲ្យឈ្ងុយហើយចាប់ផ្ដើមដាក់ជាមួយនឹងខ្ទឹមសបំពងបងប្អូនចាដាក់ខ្ទឹមសបំពងហើយគឺយើងចាប់ផ្ដើមដាក់ស្ករឈ្ងុយ4ដល់20ផ្ទះហើយគឺចាប់ផ្ដើមដាក់ស្ករក្រហមយើងអីបងប្អូនចាដាក់ឲ្យឡើងពណ៌គេហៅថាពណ៌បែបខ្ជូតខ្ជូតទេណាបងប្អូនបើសស្លេកស្លាំងក៏វាអត់ឆ្ងាញ់ដែរអញ្ចឹងគឺយើងបន្ថែមពណ៌វាឲ្យឡើងក្រហមឆ្អិនឆ្អៅបែបនេះមកចាគឺអត់ពិបាកទេដាក់តែស្ករក្រហមកូរឲ្យឈ្ងុយឈ្ងប់ហើយចាកូរត្រឡប់កូរត្រឡប់បែបនេះមកបងប្អូនចាប់ផ្ដើមដាក់ស្ករប៊ីចេងទឹកត្រីរ៉ូឌីចាគ្រឿងទេសតាមចំណង់ចំណូលចិត្តបងប្អូនក្រុមគ្រួសារនីមួយៗអញ្ចឹងទៅណាចូលចិត្តផ្អែមប្រៃអីដាក់តាមចំណង់ចំណូលចិត្តបែបហ្នឹងហើយគឺយើងរងាស់វាទុកចោលហើយត្រង់ចំណុចដែលយើងរងាស់ទុកចោលនេះក៏ដូចគ្នាដែរបងប្អូនចាបងប្អូនចូលចិត្តបែបស្វិតចាចូលចិត្តបែបផុយខ្លាំងគឺបងប្អូនរងាស់វាចោលបែបហ្នឹងទៅគឺយើងគ្របគម្របវាក៏បានអត់គ្របគម្របក៏បានដែរបងប្អូនណាចាគឺយើងរងាស់តាមចំណង់ចំណូលចិត្តចឹងទៅបងប្អូនចង់ចូលចិត្តបែបផុយខ្លាំងឬក៏ចូលចិត្តមិនផុយអីគឺបងប្អូនដាក់តាមចំណង់ចំណូលចិត្តបានចឹងណាបន្ទាប់ពីរងាស់ហើយគឺចាផាក់ឡូវបានឆ្អិនរួចរាល់ហើយគឺចាប់ដើមដួសដាក់ចានបែបនេះបងប្អូនទំនងឯងគឺពណ៌បែបស្អាតតែម្ដងណាបងប្អូនចាស់គឺលឿនមែនតែនធ្វើតែមួយផ្លែតបានញ៉ាំឯងបងប្អូនចាស់ធ្វើឲ្យរងាស់ចោលឲ្យទៅយកកូនពីសាលាត្រឡប់មកពីសាលាវិញគឺឆ្អិនល្មមបងប្អូនចាស់បន្ទាប់មកលក់គឺអត់មានអីច្រើនទេបងប្អូនចាស់គឺមានតែតសក់2 3ផ្លែតែប៉ុណ្្នឹងហើយជាមួយនឹងស្លឹកខ្ទឹមណាបងប្អូនចាស់ហើយបើសិនជាបងប្អូនចូលចិត្តលក់ផ្សេងផ្សេងទៀតបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តបងប្អូនចូលចិត្តអញ្ចឹងទៅតាចាតែធ្វើបែបខ្ញុំនេះគឺធ្វើបែបលឿនលឿនតែម្ដងណាបងប្អូនចាអត់ពិបាកទេចាផាក់ឡូវយើងរួចរាល់ហើយហើយជាមួយនឹងទឹកជាមួយនឹងទឹកស្រោចផាក់ឡូវនេះក៏ដូចគ្នាដែរបងប្អូនចាគឺយើងយកជាមួយនឹងទឹកដែលយើងរងាស់ផាក់ឡូវហ្នឹងចាយើងយកទៅដាក់លើចក្រានឲ្យក្តៅបន្តិចមកបន្ទាប់មកបងប្អូនយកល្ងសរយក្នុងទឹកហ្នឹងទៅដើម្បីឲ្យវាឈ្ងុយណាហើយយើងរងាស់វាបន្តិចមកដើម្បីវាចេញឈ្ងុយពីល្ងណាបងប្អូនហើយយើងយកមកស្រោចនៅលើផាក់លើបែបនេះតែម្ដងណាបងប្អូនចាដោយសារតែខ្ញុំអត់មានធ្វើជាមួយនឹងទឹកជ្រលក់ទឹកអីទៀតទេគឺយកទឹកផាក់លើនឹងមកស្រោចពីលើតែម្ដងណាបងប្អូនយករសជាតិល្មមនៅនឹងតែម្ដងហើយបើសិនជាចង់ទឹកជ្រលក់បែបងាយ ងាយងាយយើងអត់ពិបាកអីធ្វើគឺប្រើតែទឹកស៊ីអ៊ីវហើយជាមួយនឹងទឹកស៊ីអ៊ីវជូរណាបងប្អូនហើយយើងដាក់ខ្ទឹមសចូលបន្តិចទៅបងប្អូនចាផាក់ឡូវរួចរាល់ហើយគឺធ្វើបែបហៅថាឲ្យកូនឆាប់បានញ៉ាំកូនដើម្បីកូនទៅសាលាម្ដងទៀតណាបងប្អូនអញ្ចឹងគឺរួចរាល់បងប្អូនមើលតំណងឯងបងប្អូនចាអរគុណសម្រាប់បងប្អូនទស្សនាកុំភ្លេចចុច like និង share ជូនខ្ញុំម្នាក់មួយផងជូនពរបងប្អូនទាំងអស់គ្នាសុខភាពល្អចា។